ើកាលគលាបកំពុងក្រពុំញោញឹមពីមុនសំដំស្លុតអងអារម្មណ៍បស្នេហ៍មុនខាងទីទៅណាមកណាស្រស់ស្រីស្រស់ពិសីបងជូនបានទេបងសូមប្រាប់អូនចុងបងនៅកំឡុងបេះដូងទុំនេះតើអូនថាបងបានទេអូនជារបស់គេឬក៏អូននៅក្រុមគឺយ៉ាងជាប់ជុំពាក្យស្នេហ៍អូនស្អាតបាច់គេភាក់ដូចជាវងព្រះច័ន្ទតើចិត្តបេះដូងអូនរឹងសរសើរប៉ុណ្ណឹងមិនព្រមចេញពីចាជ្រមុំស្រួយដោយកូនកាត់សាច់មុតខ្លីដូចជាកូនចិនដំណើរសំដូចទូកុនសម្រស់ដូចកូនមានទោះត្រង់ណាហេតុអ្វីកំណាញ់វាចាឬមួយជីវ៉ាអូនមានគូហើយគូហើយសែនពិបាកចិត្តពួកគេមិនស្និទ្ធមិនចាំចិន្តាអូខេក៏មិនវាចាកត់យ៉ាងណាពីគុំពើមដេចអោយស្រីយល់ចិត្តសាយទឹកបេះដូងព្រៀមគុំត្រឹមរៀងមុនញញឹមសែនអង្គសង្ឃឹមស្រីមិនវាចាព្រៀមរាសុខដូចសង្ខាសូមប្រាប់អូនថាបងស្នេហ៍អូនគុកសាយអូខេក៏មិនវាចានោះក៏